យើងពិនិត្យមើលស្ថានភាពនៃប្រព័ន្ធត្រជាក់របស់ទូ BTS បន្ទាប់មកផ្ដាច់ power ចេញពីប្រព័ន្ធកង្ហារបន្ទាប់មកដកកង្ហារចេញពីទូ BTS ដើម្បីសម្អាតធូលីបើសិនចាំបាច់បន្ថែមប្រេងទៅលើដុំកង្ហារយើងសម្អាតឲ្យស្អាតផ្នែកខាងក្រៅនៃទូ BTS
មុននឹងដំឡើងប្រព័ន្ធកង្ហារឡើងវិញភ្ជាប់ power និងត្រួតពិនិត្យស្ថានភាពដើម្បីប្រាកដថាកង្ហារនៅដំណើរការធម្មតា